បាទអឺសួស្តីឥឡូវនេះយើងបានធ្វើការដំឡើងអឺ landscape ប្រភេទសួនហើយឥឡូវនេះក្រុមការងារកំពុងធ្វើការចាប់នៃ pop up SRM របស់យើងហ្នឹងដែលយើងនាំចូលពីប្រទេសអាមេរិក pop up នេះដែរអាចសាចបាន360ដឺក្រេសម្រាប់សួនស្មៅលម្អនេះគឺស័ក្តិសមបាទឥឡូវក្រុមការងារកំពុងធ្វើការចាប់ជាប់ជាមួយនឹងតយោ PE បាទនេះជារបៀបនៃការដំឡើងរបស់យើងបាទបាទគាត់ចាប់ដើមមួលភ្ជាប់នេះគឺជាបរិវេណដែលយើងត្រូវស្រោចស្រពទាំងមូលគឺយើងបែងចែកជាប្លុកប្លុកទៅលើការស្រោចស្រពបាទអញ្ចឹងខាងម្ចាស់ការឋានក៏បានជ្រើសរើសយកការស្រោចស្រពនៃប្រព័ន្ធក្បាលសាច sprinkler pop up របស់យើងនេះបាទគឺវាអាចសាចបាន10ម៉ែត្រចាំសាចរបស់វាអញ្ចឹងបើយើងស្រោចជាកាត់ចិត្តវាបាន20ម៉ែត្របាទក្រុមការងារកំពុងធ្វើការដើរតបាទសូមអរគុណ។